ខ្ញុំគ្រាន់តែចង់បញ្ជាក់ជូនបងប្អូនម្ដងទៀតបញ្ជាក់ជូនបងប្អូនម្ដងទៀតក្នុងនាមលោកប្រធានសំរងស៊ីប្រធានក្រុមប្រឹក្សាជាតិតស៊ូក្នុងនាមក្រុមប្រឹក្សាជាតិតស៊ូក្នុងនាមសហការីក្រុមប្រឹក្សាជាតិតស៊ូនៅទូទាំងពិភពលោកខ្ញុំចាប់អារម្មណ៍រឿងមួយដែលបងសម្បត្តិគាត់មានប្រសាសន៍អំពីការការពារទឹកដីព្រំដែនបងប្អូនមកដល់ពេលនេះនៅតែមានការយល់ច្រឡំអំពីគេហៅថានៅអ្វីដែលលោកហ៊ុនសែនបានទៅឃោសនាក្រុមគាត់ណារួបរวมជាមួយហ៊ុនសែនទៅដើម្បីការពារទឹកដីនៃប្រទេសកម្ពុជាគាត់និយាយចឹងមែនទេរួបរวมជាមួយហ៊ុនសែនទៅដើម្បីការពារទឹកដីនៃប្រទេសកម្ពុជាស្រាប់តែសំរងស៊ីថាឥឡូវបើរួបរวมជជែកគ្នាសំរងអាឡូដូចមិនសប្បាយចិត្តជាមួយខ្ញុំមិញអាឡូលោកហ៊ុនសែននិងក្រុមរបស់គាត់ឃោសនាថាអាឡូលោកហ៊ុនសែននិងក្រុមរបស់គាត់ឃោសនាថាបងប្អូនរួបរวมគ្នាដើម្បីយើងការពារទឹកដីជាមួយគ្នាសំរងស៊ីថាអូខេរួបរวมតែយើងត្រូវនិយាយគ្នាថាយើងចូលរួមការពារចិត្តទឹកដីជាមួយគ្នាដោយរបៀបណាដោយរបៀបគ្រាន់តែឃោសនាលើកដំកើងហ៊ុនសែនឬក៏ជជែកគ្នាផ្សះផ្សាជាតិមែនទែនហើយប្រើរូបមន្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រហែលថ្ងៃក្រោយមកលោកហ៊ុនសែនមិនត្រឹមតែមិនបានបង្ហាញនៅស្មារតីនៃការរួបរวมទេលើកចោលនៅសវនាការកឹមសុខាលើកចោលសវនាការរងឈុនចាប់មេបកមួយដាក់គុកថែមទៀតរួបរวมយ៉ាងម៉េចសំរងស៊ីគាត់ចង់និយាយថារួបរวมទាំងអស់គ្នាមិនហ៊ុនសែនមកនិយាយពាក្យរួបរวมរួចហើយទៅឃោសនាបោកប្រាស់ប្រជាពលរដ្ឋតែអញ្ចឹងទេអត់ទេអាហ្នឹងមិនមែនរួបរวมទេហើយសំខាន់បំផុតដើម្បីអាចបញ្ជាក់អំពីការរួបរวมវាគ្មានអ្នកណាទៅចងដៃហើយបិទមាត់គេហើយអ្នកឯងនិយាយតាមខ្ញុំថារួបរวมមិនមែនចង់ទេគឺដោះលែងអ្នកទោសនយោបាយអ្នកទោសមនសិការទាំងតែហ៊ុនសែនចាប់ដាក់គុកអាហ្នឹងបានគេហៅថារួបរวมហើយស្មារតីរួបរวมបែបហ្នឹងទើបអាចមានកម្លាំងគ្រប់គ្រាន់ក្នុងការការពារទឹកដីនៃប្រទេសកម្ពុជាកម្លាំងគ្រប់គ្រាន់យ៉ាងម៉េចបងប្អូនថាចុះសំរងស៊ីទៅកាន់អាវុធបាញ់ឯងមិនមែនទេវាគ្មានអាណាទៅកាន់អាវុធបាញ់ទាំងអស់គ្នាទេវានៅតែជាយុទ្ធជនដដែលទៅកាន់អាវុធបាញ់ចុះអ្វីទៅជាកម្លាំងធំកម្លាំងហិរញ្ញវត្ថុបើសិនជារួបរวมជជែកគ្នាមួយសំរងស៊ីផ្សះផ្សាគ្នាកម្លាំងហិរញ្ញវត្ថុធំកម្លាំងហិរញ្ញវត្ថុពីណាមកទី1ខ្មែរគ្រាន់តែឃើញរួបរวมភ្លាមបើមិនជឿខ្ញុំឲ្យហ៊ុនសែនសាកល្បងធ្វើហ៊ុនសែននិងសំរងស៊ីអង្គុយពុកនៅទីក្រុងប៉ារីសនិយាយថាខ្មែរចូលរួមម្នាក់$10ខ្មែររាប់លានអ្នកនៅលើពិភពលោកគ្មានអាណាមិនចូលទេសុខនេះហៅ10 អឺរ៉ូ10 អឺរ៉ូអ្នកណាក៏ចូលដែរខ្ញុំនិយាយតែ10 អឺរ៉ូហើយខ្ញុំមិនជឿថា10 អឺរ៉ូទេមានអ្នក100 អឺរ៉ូអ្នក1000 អឺរ៉ូអ្នក10000 អឺរ៉ូអ្នក100000 អឺរ៉ូមិនចេះខ្វះទេខ្ញុំជឿតែអញ្ចឹងហ្មងតែអ្នកអត់បំផុតក៏10 អឺរ៉ូមិនខ្វះប្រមូលលុយប៉ុណ្ណឹងដើម្បីជួយកងទ័ពរាប់លាន$កងទ័ពពាក់លីជីវិតយ៉ាងម៉េចពាក់លីជីវិតអាចឲ្យ$30,000ស្មើថៃឧបត្ថម្ភគ្រួសារកងទ័ពឧបត្ថម្ភកូនចៅកងទ័ពគឺថាពួកគាត់លះបង់ជីវិតទី1ទឹកចិត្តការលះបង់ដោយសេចក្តីថ្លៃថ្នូរក្នុងការការពារជាតិផងទី2គាត់មើលឃើញជាក់ស្ដែងថាពួកយើងបានគិតគូរអំពីពួកគាត់ផងអានេះឲ្យកម្លាំងរួមទី2យ៉ាងម៉េចហ៎បើកាលណារួបរวมបានន័យថាសហគមន៍អន្តរជាតិគេមើលឃើញច្បាស់គេជួយមានវត្តមានគណៈបកសង្គ្រោះជាតិមានវត្តមានសំរងស៊ីមានវត្តមានអ្នកប្រជាធិបតេយ្យហើយខ្ញុំនិយាយអស់ទៅមិនមែនទៅបញ្ចោអីណាទេហ៊ុនសែនហ៊ុនម៉ាណែតគ្រួសារគាត់ទៅនិយាយជាមួយសហគមន៍អន្តរជាតិអ្នកណាស្ដាប់តែបើសំរងស៊ីជួលងស៊ូមារ៉ាទៅនិយាយគេស្ដាប់ហ៎គេស្ដាប់ហ៎អារឿងគេស្ដាប់នោះមួយប៉ុន្តែមួយទៀតគឺយើងចេះនិយាយមែនអត់គឺយើងចេះនិយាយយើងមានទំនាក់ទំនងជាមួយគេយូរហើយអញ្ចឹងមានន័យថាម៉េចមានន័យថាអាហ្នឹងគឺជាកម្លាំងប្រមូលផ្ដុំនៃវេទិកាអន្តរជាតិហើយអាកម្លាំងប្រមូលផ្ដុំនៃវេទិកាអន្តរជាតិនេះវាសំខាន់នៅត្រង់ណាសំខាន់នៅត្រង់ថាបរទេសតែឈ្លានពាននោះមិន
អាចបំភាន់ព័ត៌មានបានទេមិនចឹងมันអាចបំភាន់ព័ត៌មានបានទេឲ្យហ៊ុនសែនទៅបញ្យល់គេថាម៉េចបើហ៊ុនសែនអត់ចេះនិយាយផងហ្នឹងមិនត្រឹមតែមិនហ៊ានបញ្យល់គេមិនត្រឹមតែមិនចេះបញ្យល់គេទេមិនហ៊ានបញ្យល់គេទៀតប៉ុន្តែបើយើងរួមគ្នាឲ្យសំរងស៊ីទៅបញ្យល់គេបងប្អូនជឿជាក់ថាគ្មានបរទេសណាអាចវាយលុកលើប្រព័ន្ធព័ត៌មានយើងបានទេមែនទេមែនឬអត់ពីព្រោះសំរងស៊ីគាត់និយាយផ្ទាល់ជាមួយសហគមន៍អន្តរជាតិបានជាមួយបណ្ដាញព័ត៌មានធំនៅលើពិភពលោកបានយ៉ាងងាយពេលណាក៏បានមានដោយហ៊ុនសែនទេមែនអត់បណ្ដាញនៅលើពិភពលោកគឺគេអាចតាក់ទងសួរសំរងស៊ីភ្លាមពីព្រោះអីគេស្រួលនឹងនិយាយគេនិយាយទៅវាឆាប់យល់អាហ្នឹងហើយគេហៅថាកម្លាំងជាតិពាក្យថាសង្គ្រាមមិនមែនត្រឹមតែបាញ់គ្នាទេណាបងប្អូនបាញ់គ្នាយើងទុកចិត្តលើយុទ្ធជនយើងមានលុយយើងជួយគាត់អានោះយើងជួយយុទ្ធជនណាប៉ុន្តែក្រៅតែពីការបាញ់គ្នាស្អីគេកម្លាំងព័ត៌មានកម្លាំងការទូតអានោះខ្លាំងណាហើយបើកម្លាំងការទូតដោយហ៊ុនសែនហ៊ុនម៉ាណែតសពថ្ងៃទៅឈ្នះគេអត់ឈ្នះគេទេអញ្ចឹងបានជាខ្ញុំនិយាយថាតាពិតគេដឹងគ្រប់ធាតុគ្នាថាយើងរងគ្រោះប៉ុន្តែគេជួយយើងឯងអត់ទេបើគេផ្លែតនិយាយទៅដល់ CNN តែក្រុមហ៊ុនសែន5ថ្ងៃ10ថ្ងៃមកអាទិត្យទៅហើយត្រឹមតែនិយាយ CTN នៅស្រុកខ្មែរនោះមែនអត់គេនិយាយដល់ CNN ភ្លាមប្រហែលនាទីក្រោយក្រុមលោកហ៊ុនសែននិយាយត្រឹមតែ CTN មកទៅនៅស្រុកខ្មែរនិយាយត្រឹមតែនៅ CTN ថាហ៊ុនសែនចុះហ៊ុនម៉ាណែតចុះគ្មានបទពិសោធន៍របស់អ្នកនាំពាក្យគេទៅអង្គុយតែនិយាយពីរឿងអត់ប្រយោជន៍ឈ្នះរហូតគេថាគេឈ្នះរហូតចំណុចទី1ចំណុចទី2ខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាយើងមិនអាចសោះឡើយក្នុងការទុកចិត្តលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតឲ្យការពារទឹកដីដោយដែលខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងពេលដែលលោកហ៊ុនសែននិងលោកថាក់ស៊ីនត្រូវគ្នាបងប្អូនមើលធ្វើបាបខ្មែរហ៎ខ្មែរប្រជាធិបតេយ្យនៅលើទឹកដីថៃទាំងអស់អត់មានបានសុខទេរត់ឲ្យរញ៉េរញ៉ៃរប៉ាត់រប៉ាយរហូតដល់ចុងក្រោយសម្រាប់លោកលឹមគឹមយ៉ាដែលជាអតីតសមាជិកសភាគណៈបកសង្គ្រោះជាតិទៀតមែនទេពេលដែលហ៊ុនសែននិងថាក់ស៊ីនត្រូវគ្នាក៏ខ្មែរអត់បានសុខពេលដែលហ៊ុនសែននិងថាក់ស៊ីនឆ្លោះគ្នាអនុរដ្ឋលេងបានសុខទៀតសង្គ្រាមបដាយគេចូលមកបាញ់យុទ្ធជនយើងបដាយយើងគេខុសប៉ុន្តែយើងឆ្លើយតបដោយវិធីណាយើងដឹងតែយើងខ្សោយយើងឆ្លើយតបដោយវិធីណាអ្វីដែលយើងឆ្លើយតបតែមានប្រសិទ្ធភាពបំផុតគឺសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយន្តការអន្តរជាតិយើងត្រូវរាយការណ៍ទៅប្រធានអាស៊ានភ្លាមត្រូវរាយការណ៍ទៅប្រធានសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសភ្លាមឲ្យគេធ្វើអន្តរាគមន៍ភ្លាមតែអត់បានធ្វើបែបនោះទេគ្រាន់តែមានរឿងនឹងភ្លាមក្រុមប្រឹក្សាជាតិតស៊ូលោកសំរងស៊ីក៏បានចេញលិខិតទៀតថាឲ្យធ្វើបែបហ្នឹងដើម្បីបញ្ជាសង្គ្រាមបងប្អូននៅលើពិភពលោកណាបងប្អូនពិចារណាឲ្យច្បាស់ដែលចោតសំរងស៊ីថាចូលដៃជាមួយអ្នកនេះចូលដៃជាមួយអ្នកនោះអីណាធ្វើគ្មានទេអត់យើងអត់ចូលដៃជាមួយអ្នកណាថាធ្វើបែបខ្មែរទេសំរងស៊ីដែលបាននិយាយជាមុនគេហើយក្រុមប្រឹក្សាជាតិតស៊ូបានចេញសេចក្តីថ្លែងការណ៍មុនគេថាដើម្បីបញ្ជាសង្គ្រាមកុំឲ្យស្លាប់យុទ្ធជនខ្មែរកុំឲ្យស្លាប់ប្រជាពលរដ្ឋខ្មែរគឺនៅពេលដែលគេបានបាញ់សម្លាប់យុទ្ធជនខ្មែរម្នាក់ឈ្មោះអីលោកសួនរ៉ូនោះត្រូវប្រើយន្តការអន្តរជាតិភ្លាមដើម្បីទប់ស្កាត់កុំឲ្យមានសង្គ្រាមហ៊ុនសែនអត់ចង់ទេហ៊ុនសែនទៅកកកកាយបញ្ចេញសម្លេងសម្ងាត់ថាខ្លួននឹងអួតកុំតិចផ្ទៃក្នុងថៃទីបំផុតធ្វើឲ្យមិនផ្ទៃក្នុងថៃទាំងមូលគេក្តៅក្រហាយនឹងហ៊ុនសែនគេត្រូវសងសឹកនឹងហ៊ុនសែនដល់ពេលត្រូវសងសឹកនឹងហ៊ុនសែនមានត្រូវហ៊ុនសែនណាបាញ់យុទ្ធជនខ្មែរបាញ់ប្រជាពលរដ្ឋខ្មែរទីបំផុតរងគ្រោះប្រជាពលរដ្ឋខ្មែរឃើញទេអានឹងហើយដែលកំហុសធំបំផុតខ្ញុំបានបញ្ជាក់ប្រាប់ជូនបងប្អូននៅជុំវិញពិភពលោកថាត្រូវនិយាយការពិតដែលត្រូវនិយាយឲ្យចំសាច់រឿងនៅពេលដែលមានបញ្ហាដំបូងក្រមប្រឹក្សាជាតិតស៊ូនិងសំរងស៊ីបានផ្ដល់នៅយុទ្ធសាស្ត្រច្បាស់ណាស់ផ្ដល់នៅដំណោះស្រាយច្បាស់ណាស់ថាប្រើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យប្តឹងទៅសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យមានអន្តរាគមន៍ពីសហគមន៍អន្តរជាតិភ្លាមដើម្បីបញ្ជាសង្គ្រាមនេះគឺសារនិងដំណោះស្រាយរបស់សំរងស៊ីនិងក្រុមប្រឹក្សាជាតិតស៊ូប៉ុន្តែដល់ពេលហ៊ុនសែនដោះស្រាយមានដោះស្រាយអញ្ចឹងណាទៅបញ្ចេញសារសម្លេងសម្ងាត់ធ្វើឲ្យផ្ទុះបាច់សាច់នៅទំនាស់រវាងក្រុមគ្រួសារថាក់ស៊ីននិងក្រុមគ្រួសារហ៊ុនសែនធ្វើឲ្យផ្ទៃក្នុងថៃក្រហល់ក្រហាយហើយมันអាចលើកលែងឲ្យលោកហ៊ុនសែនបានពីព្រោះលោកហ៊ុនសែនគាត់អួតថាម៉េច
គាត់ថារាប់សតវត្សមកហើយមិនដែលណាទៅកកកកាយផ្ទៃក្នុងថៃដូចគាត់គាត់ប្រកែណាអានោះហើយដែលធ្វើឲ្យប្រជាជាតិថៃក្តៅកាហាយគេត្រូវសងសឹកហ៊ុនសែនដល់ពេលគេត្រូវសងសឹកហ៊ុនសែនយ៉ាងម៉េចអ្នកដែលរងគ្រោះនៅណាហ៊ុនសែនដេញទទួលកសាំងតែអ្នករងគ្រោះនៅណាយុទ្ធជនការពារព្រំដែនអ្នករងគ្រោះប្រជាពលរដ្ឋខ្មែរឃើញទេអញ្ចឹងបាទខ្ញុំបញ្ជាក់ថាយើងត្រូវនិយាយការពិតប្រាប់ពិភពលោកថាសមរង្ស៊ីក្រុមប្រឹក្សាជាតិតស៊ូបានផ្ដល់ដំណោះស្រាយឲ្យបញ្ជាសង្គ្រាមតែហ៊ុនសែនបែរជាយកយុទ្ធសាស្ត្របញ្ឆេះឲ្យមានសង្គ្រាមហើយធ្វើខ្លួនយ៉ាងម៉េចជាអ្នកការពារជាតិអ្នកការពារជាតិឯណាអត់ដឹងសមត្ថភាពជាតិខ្លួនឯងប៉ុណ្ណាទៅបញ្ឆេះឲ្យមានសង្គ្រាមឃើញទេត្រង់ហ្នឹងជារឿងដែលពិភពលោកប្រជាពលរដ្ឋខ្មែរនៅជុំវិញពិភពលោកត្រូវដឹងឲ្យច្បាស់មិនអាចមកចោទសមរង្ស៊ីមិនអាចមកចោទក្រុមប្រឹក្សាជាតិតស៊ូថាចូលដៃជាមួយបរទេសទេអូច្បាស់ទាំងអស់គ្នាណាគឺហ៊ុនសែនខ្លួនឯងជាអ្នកបញ្ឆេះសង្គ្រាមខ្ញុំបញ្ជាក់ជូនបងប្អូនណាត្រង់នឹងហើយតែខ្ញុំបញ្ជាក់ថាហ៊ុនសែនត្រូវជាមួយថៃក៏ខ្មែររងគ្រោះហ៊ុនសែនខុសជាមួយថៃក៏ខ្មែររងគ្រោះឃើញទេបងប្អូននៅជុំវិញពិភពលោកមើលឲ្យច្បាស់អញ្ចឹងអំណាចហ៊ុនសែនមិនមែនជាអំណាចការពារទឹកដីនៃប្រទេសកម្ពុជាទេអំណាចហ៊ុនសែនគឺជាអំណាចដែលធ្វើបាបខ្មែរបន្លំធ្វើបាបខ្មែរហើយទៅបោកប្រាស់ប្រជាពលរដ្ឋខ្មែរថាខ្លួនជាអ្នកការពារជាតិការពារទឹកដីណាទៅការពារជាតិការពារទឹកដីដោយមិនស្គាល់ថាសមត្ថភាពជាតិនឹងរបស់យើងមានកម្រិតណាហើយត្រូវប្រើអីមែនទេបងប្អូនខ្ញុំជម្រាបជូនបងប្អូនរឿងមួយទៀតតើគេការពារជាតិការពារទឹកដីយ៉ាងម៉េចតើគេការពារជាតិការពារទឹកដីយ៉ាងម៉េចនៅពេលដែលគេមិនប្រើយន្តការអន្តរជាតិបងប្អូនមើលរុស្ស៊ីនិងអ៊ុយក្រែនវាយគ្នារុស្ស៊ីវាយអ៊ុយក្រែនអ្វីដែលអ៊ុយក្រែនចង់បានស្អីទេបងប្អូនមកដល់ពេលនេះអ៊ុយក្រែនខំប្រយុទ្ធស្លាប់រួមមួយថ្ងៃរាប់រយអ្នកស្លាប់ណាអ៊ុយក្រែនចង់បានអីហ៎អ៊ុយក្រែនចង់បានកិច្ចព្រមព្រៀងសន្តិភាពមកដល់ពេលហ្នឹងពីព្រោះរវាងរុស្ស៊ីនិងអ៊ុយក្រែនអត់មានកិច្ចព្រមព្រៀងសន្តិភាពទេមានត្រឹមតែអនុសារណៈយោគយល់គ្នាអនុសារណៈមិនមែនជាច្បាប់ឡើយគ្មាននរណាទៅគោរពទេអនុសារណៈហើយគ្មាននរណាទៅអន្តរាគមន៍បានទេប៉ុន្តែយើងចម្លែកហ៊ុនសែនយ៉ាងម៉េចពេលដែលមានបញ្ហាសំរងស៊ីថាឲ្យប្រើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីយើងចម្លែកទៅហ៊ុនសែននៅត្រង់ថាយើងមានកិច្ចព្រមព្រៀងសន្តិភាពតែមិនប្រើបងប្អូនពិចារណាមើលអ៊ុយក្រែនខំតតាំងជាមួយរុស្ស៊ីស្លាប់មួយថ្ងៃរាប់រយនាក់ដើម្បីចង់បានកិច្ចព្រមព្រៀងសន្តិភាពមួយសប្តាហ៍ថ្ងៃនេះទាមទារឲ្យអាមេរិកជួយទាមទារឲ្យអឺរ៉ុបជួយប៉ុន្តែអត់ទាន់បានតែយើងមានកិច្ចព្រមព្រៀងសន្តិភាពតែមិនប្រើបងប្អូនពិចារណាមើលថាការពារជាតិទេហើយទៅប្រមូលយុទ្ធជនបាញ់គ្នាទីបំផុតពេលដែលបាញ់គ្នាយ៉ាងម៉េចបាញ់គ្នាហើយយើងស្លាប់ហើយសពរបស់យើងនៅពេញព្រៃយើងយកមកធ្វើបុណ្យមិនបានផងអាណ້ອຍអធមរហូតទៅដល់យើងធ្វើបុណ្យមិនបានហើយថៃយកសពរបស់យើងដូចជានៅភ្នំទ្រាបនៅតំបន់ផ្សេងទៀតយកទៅថតហើយគេថាអានោះជាសាកសពរបស់គេឃើញទេគេយកទៅបំភាន់ពិភពលោកបានដូច្នេះបងប្អូនណាបើអ្នកណានៅជឿហ៊ុនសែនណាថាការពារទឹកដីព្រំដែនណាអ្នកនោះចាញ់បោកហ៊ុនសែនរហូតដល់បាត់ប្រទេសយើងក្រយើងខ្សោយមានកិច្ចព្រមព្រៀងសន្តិភាពឲ្យមិនប្រើតើត្រូវទេអត់ត្រូវទេគេខំប្រយុទ្ធដើម្បីមានកិច្ចព្រមព្រៀងសន្តិភាពយើងមានកិច្ចព្រមព្រៀងសន្តិភាពហ៊ុនសែនមិនប្រើតើត្រូវទេប្រទេសនៅលើពិភពលោកប្រទេសទាំងអស់ដែលកំពុងមានចំនួនសប្តាហ៍ថ្ងៃប្រទេសទាំងអស់នឹងអត់ទាន់មានកិច្ចព្រមព្រៀងសន្តិភាពគ្នាទេណាហើយប្រទេសដែលខ្សោយជាងនឹងគឺព្យាយាមធ្វើម៉េចទាមទារឲ្យសហគមន៍អន្តរជាតិផលិតឲ្យបានកិច្ចព្រមព្រៀងសន្តិភាពតែហ៊ុនសែនមានកិច្ចព្រមព្រៀងសន្តិភាពមិនប្រើហ៊ុនសែនប្រើអីហ៊ុនសែនបោកប្រាស់ប្រជាពលរដ្ឋជូនប្រជាពលរដ្ឋសំទោសជូនយុទ្ធជនដែលក្រីក្រឲ្យទៅបាញ់ទៅស្លាប់ទៅគ្រាន់តែចូលបនប្រមាណធ្វើយំធ្វើស្រែកហើយទីបំផុតគ្រួសារយុទ្ធជនបន្ទាប់ពីបាការបាញ់គ្នាមកឡាហេមឡាហាមសុំទៀនបងប្អូនចាំមើលអត់មានដោះស្រាយអ្វីទាំងអស់ហ្នឹងគឺហ៊ុនសែនគឺអញ្ចឹងហើយបើយើងនៅជឿជាក់ហ៊ុនសែនថាអូហ៊ុនសែនគឺជាអ្នកការពារទឹកដីជាតិខ្ញុំគិតថាយើងចាញ់បោកហ៊ុនសែនរហូតទៅបាត់ប្រទេសយើងហ្នឹងមិនមែនយើងទាំងអស់គ្នានៅទីនេះទេគឺថាអ្នកណាដែលជឿហ៊ុនសែនថាហ៊ុនសែនការពារទឹកដីជាតិខ្ញុំគិតថាយើងបាត់ប្រទេសអញ្ចឹងខ្ញុំ
โดยสารខ្ញុំនិយាយ2 ដងហើយម្ដងមុនមីក្រូម្ដងក្រោយអត់មីក្រូដូចជាវែងតិចដូច្នេះខ្ញុំសូមអរគុណច្រើនហើយរដ្ឋាភិបាលនៃគ្រួសារទាំងពីររដ្ឋាភិបាលលោកហ៊ុនម៉ាណែតនៃគ្រួសារហ៊ុននៅប្រទេសកម្ពុជានិងរដ្ឋាភិបាលផែនថងឋាននៃគ្រួសារលោកថាក់ស៊ីននៅប្រទេសថៃធ្វើការសងសឹកគ្នាទៅវិញទៅមកជាពិសេសរដ្ឋាភិបាលផែនថងឋាននៃគ្រួសារលោកថាក់ស៊ីននៅថៃយកបញ្ហានៃការកម្ចាត់អក្រិតកម្មឆ្លងដែនសងសឹកលើរដ្ឋាភិបាលក្រុមគ្រួសារហ៊ុននៅប្រទេសកម្ពុជាពីព្រោះលោកថាក់ស៊ីនដឹងច្បាស់ថាអក្រិតកម្មឆ្លងដែនគឺជាឆ្នាំងបាយរកចំណូលចិញ្ចឹមគណៈបកប្រជាជននិងចិញ្ចឹមរដ្ឋាភិបាលលោកហ៊ុនម៉ាណែតហើយការសងសឹកគ្នានេះជាបន្តបន្ទាប់រហូតមកដល់លោកហ៊ុនសែនបញ្ចេញសារសម្លេងសម្ងាត់នៃការសន្ទនាគ្នារវាងគាត់និងអ្នកស្រីផែនថងឋានហើយបន្ទាប់ពីលោកហ៊ុនសែនបញ្ចេញសារសម្លេងនោះមកយើងបានដឹងទាំងអស់គ្នាយើងវិភាគទាំងអស់គ្នាថាសង្គ្រាមនឹងផ្ទុះឡើងហើយរវាងកម្ពុជានិងថៃពីព្រោះអីពីព្រោះគ្រួសារទាំងពីរកំពុងតែកាន់រដ្ឋាភិបាលប្រទេសរៀងៗខ្លួនគ្រួសារហ៊ុនកំពុងតែកាន់រដ្ឋាភិបាលនៅប្រទេសកម្ពុជាគ្រួសារលោកថាក់ស៊ីនកំពុងតែកាន់រដ្ឋាភិបាលនៅប្រទេសថៃបន្ទាប់ពីលោកហ៊ុនសែនបញ្ចេញសារសម្លេងសម្ងាត់ដើម្បីវាយបកលើអ្នកស្រីផែនថងឋាននិងក្រុមគ្រួសារលោកថាក់ស៊ីនក៏ស្រាប់តែមកដល់ខែកក្កដាឆ្នាំ2025ថ្ងៃទី8ភាគីថៃវាយបកវិញយ៉ាងចាស់ដៃគឺចេញដីកាចាប់ខ្លួនលោកកុកអានដែលជាអ្នកកាន់លុយធំម្នាក់ចិញ្ចឹមអំណាចក្រុមគ្រួសារហ៊ុនទ្រព្យសម្បត្តិរបស់លោកកុកអានរាប់ពាន់លានដុល្លារនៅថៃទ្រព្យសម្បត្តិរបស់លោកកុកអានរាប់ពាន់លានដុល្លារក៏អាចនិយាយថាជាផ្នែកមួយនៃទ្រព្យសម្បត្តិរបស់ក្រុមគ្រួសារហ៊ុនសម្រាប់ចិញ្ចឹមអំណាចរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែរការវាយបករបស់ថៃមួយនេះចាប់ផ្ដើមកាន់តែធ្ងន់ធ្ងរមែនទែនហើយអញ្ចឹងហើយមិនយូរប្រមាណទេក៏ស្រាប់តែនៅថ្ងៃទី23ខែកក្កដាឆ្នាំ2025សង្គ្រាមនៅតាមព្រំដែនកម្ពុជាថៃក៏បានផ្ទុះឡើងនេះគឺជាបុព្វហេតុនៃសង្គ្រាមឃើញទេបងប្អូនបុព្វហេតុនៃសង្គ្រាមគឺជាចំនួនរវាងលោកថាក់ស៊ីននិងលោកហ៊ុនសែនក្រុមគ្រួសារលោកថាក់ស៊ីននិងក្រុមគ្រួសារលោកហ៊ុនសែនដែលកាន់ចង្កូតរដ្ឋាភិបាលនៃប្រទេសរៀងៗខ្លួនបញ្ជាឲ្យទៅជាការផ្ទុះសង្គ្រាមបុព្វហេតុនៃសង្គ្រាមគឺជាកំហឹងនៃការសងសឹកគ្នារវាងលោកថាក់ស៊ីននិងលោកហ៊ុនសែនខ្ញុំសូមសង្ខេបអំពីបុព្វហេតុសង្គ្រាមប៉ុណ្ណឹងដូច្នេះសូមបងប្អូនពិចារណាចេញពីបុព្វហេតុសង្គ្រាមហ្នឹងតើគួរខឹងការឈ្លានពានរបស់ថៃឬទេខ្ញុំគិតថាគួរខឹងមិនខុសទេអត់មានអីខុសឡើយពីព្រោះភាគីថៃប្រើបុព្វហេតុនៃកំហឹងសងសឹកថាក់ស៊ីនហ៊ុនសែនឲ្យផ្ទុះចេញទៅជាសង្គ្រាមឈ្លានពានប្រទេសកម្ពុជាមានន័យថាភាគីថៃប្រលេះនៃកំហឹងសងសឹកហ៊ុនសែនថាក់ស៊ីនមកឈ្លានពានយកទឹកដីនៃប្រទេសកម្ពុជាម្ល៉េះហើយបើប្រជាពលរដ្ឋខ្មែរខឹងនឹងការឈ្លានពានរបស់ថៃអត់ខុសទេប៉ុន្តែកាលណាបងប្អូនខឹងនឹងការឈ្លានពានរបស់ថៃតែមួយមុខក៏មិនគ្រប់ដែរពីព្រោះអីពីព្រោះបុព្វហេតុនៃសង្គ្រាមនេះវាមិនមែនកើតឡើងពីដំបូងនៃការរៀបផែនការឈ្លានពានតែម្ដងទេមែនតែនទៅរបៀបឈ្លានពានរបស់ថៃតែងតែធ្វើជាបន្តបន្ទាប់មកហើយក៏ប៉ុន្តែរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនមិនដែលទប់ស្កាត់ឡើយមួយវិញទៀតបរទេសណាក៏ដោយកាលណាគេមានឱកាសគេមានលេះក្នុងការឈ្លានពានយកទឹកដីនៃប្រទេសកម្ពុជាយើងគេធ្វើហើយអានោះជាធម្មជាតិរបស់បរទេសប៉ុន្តែសួរថាយើងគួរខឹងទេប៉ុន្តែយើងខឹងពីព្រោះគេឈ្លានពានយើងទោះបីជាហេតុផលអ្វីក៏ដោយលេះអ្វីក៏ដោយតែខ្ញុំសួរបងប្អូនថា
តើគួរខឹងរដ្ឋាភិបាលគ្រួសារហ៊ុនដែរទេនេះជាសំណួរដែលបងប្អូនត្រូវពិចារណាពីព្រោះការដែលបង្កើតលេសឲ្យបរទេសឈ្លានពានគឺដោយសារតែកំហឹងនៃការសងសឹកគ្នារបស់លោកហ៊ុនសែននិងលោកថាក់ស៊ីនសុតសាត់មានន័យថាលោកហ៊ុនសែនគឺជាបុព្វហេតុដែលបំផ្ទុះឲ្យថៃមានឱកាសឈ្លានពានប្រទេសកម្ពុជាដែរហើយបុព្វហេតុដែលលោកហ៊ុនសែនបំផ្ទុះឲ្យទៅជាសង្គ្រាមដែលថៃអាចឈ្លានពានប្រទេសកម្ពុជាបាននេះបុព្វហេតុសំខាន់អត់មានសង្គ្រាមការពារទឹកដីកម្ពុជាទេបុព្វហេតុសំខាន់គឺលោកហ៊ុនសែនការពារប្រយោជន៍របស់ខ្លួនដែលលោកថាក់ស៊ីនបោកប្រាស់លោកហ៊ុនសែនយករូបភាពសង្គ្រាមទៅបោកប្រាស់ប្រជាពលរដ្ឋបោកប្រាស់ថាគាត់ការពារទឹកដីជាតិស្នេហាជាតិតែនៅពីក្រោយហ្នឹងគឺគាត់ប្រើមូលដ្ឋានសង្គ្រាមរូបភាពនៃសង្គ្រាមបោកចិត្តប្រជាពលរដ្ឋទេបោកចិត្តប្រជាពលរដ្ឋឲ្យវក់ឲ្យវល់ទៅនឹងផែនការរបស់គាត់ដែលព្យាយាមយកបញ្ហាសង្គ្រាមទៅបិទបាំងការដួលរំសេដ្ឋកិច្ចអក្រិតកម្មឆ្លងដែនការសម្លាប់ប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សការដឹកនាំឲ្យប្រជាពលរដ្ឋក្រីក្រអត់ការងារការដឹកនាំឲ្យប្រជាពលរដ្ឋវាន់កដោយបំណុលគាត់ដោះស្រាយរឿងនោះមិនចេញក៏នៅឃើញបំផ្ទុះទៅជាបុព្វហេតុសង្គ្រាមហើយដល់ទៅពេលមានសង្គ្រាមមិនអាចទប់ស្កាត់ថៃបានថៃឈ្លានពានយកទឹកដីនៃប្រទេសកម្ពុជាទៅទៀតដូច្នេះបើកាលណាបងប្អូននៅចាញ់បោករដ្ឋាភិបាលក្រុមគ្រួសារហ៊ុនរដ្ឋាភិបាលលោកហ៊ុនម៉ាណែតរឿងសង្គ្រាមនេះថ្ងៃនេះពេលនេះលោកហ៊ុនសែនបំផ្ទុះឲ្យចេញជាបុព្វហេតុសង្គ្រាមឲ្យទៅជាសង្គ្រាមជាមួយប្រទេសថៃដោយសារតែកំហឹងសងសឹកហ៊ុនសែនថាក់ស៊ីនងហើយមែនទែនទៅគាត់ដោះខ្លួនពីវិបត្តិក្នុងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលដឹកនាំឲ្យប្រទេសកំពុងតែវិនាសអន្តរាយអញ្ចឹងពេលហ្នឹងគាត់បំផ្ទុះបុព្វហេតុសង្គ្រាមម្ដងយើងចាញ់បោកគាត់ម្ដងខ្ញុំអត់ចាញ់បោកលោកហ៊ុនសែនទេណាប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងមួយចំនួនចាញ់បោកគាត់ម្ដងអញ្ចឹងថ្ងៃក្រោយលោកហ៊ុនសែនលោកហ៊ុនម៉ាណែតជាពិសេសលោកហ៊ុនម៉ាណែតបំផ្ទុះសង្គ្រាមរបេះរបស់ណាមួយទៀតទៅឧទាហរណ៍ពីអាណត្តិក្រោយគាត់អត់ហ៊ានបំផ្ទុះជាមួយថៃគាត់ទៅបំផ្ទុះជាមួយឡាវទៅអញ្ចឹងគាត់យកអាបុព្វហេតុសង្គ្រាមហ្នឹងទៅបិទបាំងអសមត្ថភាពដឹកនាំជាតិរបស់គាត់បានកាលណាបងប្អូននៅតែមិនចាប់អារម្មណ៍អំពីរឿងហ្នឹងហើយនៅតែចាញ់បោករដ្ឋាភិបាលក្រុមគ្រួសារហ៊ុនបងប្អូនពិចារណាណារដ្ឋាភិបាលក្រុមគ្រួសារហ៊ុននេះបាននៅដឹកនាំប្រទេសកម្ពុជាណាក្នុងរយៈពេល2អាណត្តិម្ដងនឹងមានសង្គ្រាមម្ដង2អាណត្តិមានសង្គ្រាមម្ដង2អាណត្តិមានសង្គ្រាមម្ដងជាមួយប្រទេសជិតខាងប៉ុន្តែអត់ហ៊ានបំផ្ទុះសង្គ្រាមជាមួយវៀតណាមទេបើមិនថៃឡាវបងប្អូនចាំមើលក្នុងរង្វង់2អាណត្តិកើតសង្គ្រាមម្ដងគេយកបុព្វហេតុសង្គ្រាមនោះទៅបិទបាំងការដឹកនាំបំផ្លាញជាតិនៅប្រទេសកម្ពុជាដោយក្រុមគ្រួសារហ៊ុននោះបងប្អូនមើលទៅប្រវត្តិលោកហ៊ុនម៉ាណែតឡើងដឹកនាំប្រទេសមើលតែបន្តិចទៅដឹងហើយលោកហ៊ុនម៉ាណែតពីកូនទាហានឡើងទៅឧត្តមសេនីយ៍ដោយសារអីដោយសារលោកហ៊ុនសែនលេងល្ខោនសង្គ្រាមរបេះរបស់តាមព្រំដែនជាមួយថៃ2008 2011ក្រោយសង្គ្រាម2011នោះកម្ពុជាអត់មានបានអីទេណាគឺបានត្រឹមតែឃើញលោកហ៊ុនម៉ាណែតឡើងទៅជាឧត្តមសេនីយ៍ជាបន្តបន្ទាប់គេយកអាគុណសម្បត្តិនៃល្បែងសង្គ្រាមរបស់គេនោះលើកលោកហ៊ុនម៉ាណែតឲ្យធ្វើជាមេដឹកនាំកងទ័ពជើងគោកទៅទៀតគឺឡើងជាមេដឹកនាំកងទ័ពជើងគោកឡើងជាឧត្តមសេនីយ៍ដល់ពាក់ផ្កាច់4ដោយសារតែល្បែងសង្គ្រាមសុទ្ធសាធឃើញទេមិនមែនជាការបង្ហាញសមត្ថភាពពិតប្រាកដទេក៏ស្រាប់តែលោកហ៊ុនម៉ាណែតឡើងធ្វើជានាយករដ្ឋមន្ត្រីក៏ដោយសារតែល្បែងសង្គ្រាមដែរសង្គ្រាមអីសង្គ្រាមសម្លាប់ប្រជាធិបតេយ្យបងប្អូនឃើញហើយរំលាយគណៈបកសង្គ្រោះជាតិឆ្នាំ2017ហើយមកដល់ឆ្នាំ2023គឺលោកហ៊ុនម៉ាណែតត្រូវលោកហ៊ុនសែនគូសវាសឲ្យទៅជានាយករដ្ឋមន្ត្រីប្រសិនបើលោកហ៊ុនសែនមិនធ្វើសង្គ្រាមសម្លាប់ប្រជាធិបតេយ្យទេណាសង្គ្រាមណាការសម្លាប់ប្រជាធិបតេយ្យហ្នឹងពីព្រោះអី
ពីព្រោះបន្ទាប់ពីសម្លាប់ប្រជាធិបតេយ្យខ្មែរយើងងើបអត់រួចអ្វីទាំងអស់សាហាវជាងសង្គ្រាមប្រដាប់អាវុធទៀតសេដ្ឋកិច្ចប្រឈមនឹងការដួលរលំសិទ្ធិមនុស្សដុនដាបមែនទែនប្រជាពលរដ្ឋអត់ការងារធ្វើស្ទើរគ្រប់ក្រុមគ្រួសារគ្រប់ក្រុមគ្រួសារវាន់កោដោយបំណុលចុងក្រោយធ្វើច្បាប់ប្រុងដកសញ្ជាតិខ្មែរពីជនជាតិខ្មែរដែលចង់បានយុត្តិធម៌សង្គមស្រឡាញ់ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សទៅទៀតឃើញសង្គ្រាមនឹងវិនិស្សកម្មធំហ៎គេហៅសង្គ្រាមសម្រាប់ប្រជាធិបតេយ្យតើតែធ្វើសង្គ្រាមសម្រាប់ប្រជាធិបតេយ្យអញ្ចឹងបានលើកលោកហ៊ុនម៉ាណែតឲ្យធ្វើជានាយករដ្ឋមន្ត្រីបានលើកលោកហ៊ុនម៉ាណែតឲ្យធ្វើជានាយករដ្ឋមន្ត្រីហើយពីសង្គ្រាមសម្រាប់ប្រជាធិបតេយ្យនោះហ៊ុនសែនហ៊ុនម៉ាណែតធ្វើសង្គ្រាមមួយទៀតគឺចូលដៃជាមួយនឹងអក្រិតកម្មឆ្លងដែនពួកម៉ាហ្វៀអក្រិតកម្មឆ្លងដែនកុំភ្លេចបងប្អូនពាក្យថាម៉ាហ្វៀអក្រិតកម្មឆ្លងដែនគឺជាសង្គ្រាមបណ្ដាញសកលលោកខ្ញុំធ្លាប់និយាយម្ដងហើយខ្ញុំមិននិយាយឡើងវិញទេគឺជាសង្គ្រាមបណ្ដាញសកលលោកដែលពិភពលោកគេព្យាយាមទប់ស្កាត់ណាស់ទោះបីជាអឺរ៉ុបសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីចិនផងគេទប់ស្កាត់សង្គ្រាមអក្រិតកម្មឆ្លងដែនហ្នឹងក៏ប៉ុន្តែលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតតាមរបាយការណ៍របស់ Humanity Research Consultancy បញ្ជាក់ច្បាស់ណាស់ថាគឺជាមេខ្លោងនៅពីក្រោយបណ្ដាញអក្រិតកម្មឆ្លងដែនហ្នឹងមានន័យថាគាត់ជាមេសង្គ្រាមបណ្ដាញអក្រិតកម្មឆ្លងដែនគាត់ធ្វើសង្គ្រាមបណ្ដាញអក្រិតកម្មឆ្លងដែនធ្វើបាបពលរដ្ឋខ្មែរបោកប្រាស់ពលរដ្ឋខ្មែរប្រព្រឹត្តអំពើពុករលួយសពបែបយ៉ាងដើម្បីលាងលុយកខ្វក់យកទៅធ្វើអីចិញ្ចឹមអំណាចរដ្ឋាភិបាលលោកហ៊ុនម៉ាណែតទៀតឃើញទេធ្វើសង្គ្រាមសម្រាប់ប្រជាធិបតេយ្យដើម្បីលើកលោកហ៊ុនម៉ាណែតឲ្យធ្វើទៅជានាយករដ្ឋមន្ត្រីហើយធ្វើសង្គ្រាមជាមួយពួកបណ្ដាញអក្រិតកម្មឆ្លងដែនដើម្បីប្រមូលលុយចិញ្ចឹមអំណាចរដ្ឋាភិបាលលោកហ៊ុនម៉ាណែតទៀតអញ្ចឹងអំណាចរបស់លោកហ៊ុនម៉ាណែតនេះតាំងពីដើមរៀងមកគឺឡើងទៅបានដោយសារបុព្វហេតុសង្គ្រាមលុយចិញ្ចឹមអំណាចក៏ព្រោះតែបុព្វហេតុសង្គ្រាមដែលលោកហ៊ុនសែនរៀបបណ្ដាញធ្វើសង្គ្រាមម៉ាហ្វៀអក្រិតកម្មឆ្លងដែនជាមួយនឹងពួកម៉ាហ្វៀសកលលោកទាំងនៅកូរ៉េខាងជើងនៅភូមាឬមីយ៉ាន់ម៉ានិងនៅចិនជាដើមក៏ប៉ុន្តែកុំភ្លេចណានៅចិនគេប្រឆាំងណានៅចិនគេប្រឆាំងគេមិនលុកលាន់ជាមួយនឹងបណ្ដាញអក្រិតកម្មឆ្លងដែនរបស់ក្រុមគ្រួសារហ៊ុនទេរដ្ឋាភិបាលចិនតែរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនប្រមូលពួកបណ្ដាញមេសង្គ្រាមអក្រិតកម្មឆ្លងដែននោះទៅនៅស្រុកខ្មែរលើកដំកើងទៅជាអុកញ៉ាដូចជាលោកជេនស៊ីជាដើមតាមរបាយការណ៍មួយចំនួនថាលោកជេនស៊ីហ្នឹងកាលលោកហ៊ុនសែននៅជានាយករដ្ឋមន្ត្រីជាទីប្រឹក្សារបស់លោកហ៊ុនសែនបន្ទាប់មកពេលលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីមានព័ត៌មានថាគាត់ជាទីប្រឹក្សារបស់លោកហ៊ុនម៉ាណែតដែរក៏ប៉ុន្តែខ្ញុំរកមិនទាន់ឃើញនៅលិខិតតែងតាំងច្បាស់លាស់ក្នុងរបាយការណ៍របស់ Humanity Research Consultancy បញ្ជាក់ច្បាស់ណាស់ថាពួកមេបណ្ដាញអក្រិតកម្មឆ្លងដែនដែលខ្ញុំនិយាយថាពួកមេសង្គ្រាមអក្រិតកម្មឆ្លងដែនទាំងអស់នោះមានឥទ្ធិពលណាស់នៅក្នុងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតឬក៏រដ្ឋាភិបាលក្រុមគ្រួសារហ៊ុនឬក៏គណៈបកប្រជាជនកម្ពុជារហូតដល់គេនិយាយថាឥឡូវហ្នឹងពួកអ្នកទាំងអស់ហ្នឹងត្រឹមតែមានឥទ្ធិពលទេបន្តិចទៀតពួកអ្នកទាំងអស់ហ្នឹងคล้ายទៅជាចាវាយរបស់ក្រុមគ្រួសារហ៊ុនរបស់គណៈបកប្រជាជនកម្ពុជារបស់រដ្ឋាភិបាលដែលដឹកនាំដោយក្រុមគ្រួសារហ៊ុនតែម្ដងមកអស់ហើយខ្ញុំសង្ខេបជូនបងប្អូនឡើងវិញថាអ្វីទៅជាបុព្វហេតុសង្គ្រាមខ្ញុំវិញឆ្ងាយបន្តិចអំបញ្ញមិញពីព្រោះខ្ញុំចង់រំលឹកបងប្អូនថាលោកហ៊ុនម៉ាណែតឡើងធ្វើនាយករដ្ឋមន្ត្រីកំពុងឈរជើងធ្វើជានាយករដ្ឋមន្ត្រីគឺដោយសារតែបុព្វហេតុសង្គ្រាមតែប៉ុណ្ណោះដូច្នេះខ្ញុំបកទៅជម្រាបជូនបងប្អូនអំពីការផ្ទុះសង្គ្រាមកម្ពុជាថៃវិញបុព្វហេតុក៏ព្រោះតែកំហឹងហ៊ុនសែននិងលោកថាក់ស៊ីនដែរដែលផ្ទុះចេញទៅជាសង្គ្រាមយើងខឹងថៃមិនខុសទេប៉ុន្តែហេតុអ្វីបានជាយើងស្ងាត់ស្ងៀមនឹងអ្នកបំផ្ទុះសង្គ្រាមនៅប្រទេសកម្ពុជាដែរនោះគឺរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនខ្ញុំបញ្ជាក់ជូនបងប្អូនម្ដងហើយម្ដងទៀតថាបើពេលនេះបងប្អូនចាញ់បោករដ្ឋាភិបាលក្រុមគ្រួសារហ៊ុនពេលនេះគេបំផ្ទុះសង្គ្រាមម្ដងថ្ងៃក្រោយគេនៅតែរកវិធីផ្ទុះបំផ្ទុះសង្គ្រាមដដែលទេគឺគេបំផ្ទុះសង្គ្រាមយករូបភាពសង្គ្រាម
từ bất bằng ác sầm mặt đặc biệt đặc nuông rồi ok cái nàoได้bộc tốt đó đại đi cái ở prao yun cao anh trạc chiên cái ở đằng tàu tàu la cái yudi thô anh trạc chiên cái ở prao cái prom prieng san tế phiệpที่ក្រុង Paris ដើម្បីដោះស្រាយបញ្ហាចំនួនជាមួយប្រទេសជិតខាងឡើយបបផែតរបស់គេគឺបំផ្ទុះសង្គ្រាមដដែលខាងថៃជារឿងសំហេតុសំផលប៉ុន្តែបើចាញ់បោករដ្ឋាភិបាលក្រុមគ្រួសារហ៊ុននោះកម្ពុជានឹងត្រូវបាត់បង់ពីព្រោះយើងមិនអាចគេចផុតពីសង្គ្រាមបានឡើយបើរដ្ឋាភិបាលក្រុមគ្រួសារហ៊ុននៅតែដឹកនាំប្រទេសអញ្ចឹងហើយបានជាខ្ញុំតែងនិយាយថាយើងខឹងសត្រូវខ្លាំងពេកយើងខឹងនឹងបរទេសខ្លាំងពេកខឹងរហូតដល់ភ្លេចគិតថាអ្នកដែលបំផ្ទុះសង្គ្រាមក៏នៅកម្ពុជាដែរគឺរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនអានេះចំណុចដែលខ្ញុំជូនបងប្អូនពិចារណាណាកុំឲ្យចាញ់បោកក្រុមគ្រួសារហ៊ុនចំណុចទី2បងប្អូនមើលពេលដែលអនុវត្តធ្វើសង្គ្រាមមែនតើធ្វើមិនប៉ុន្តែយើងខឹងនឹងថៃពីព្រោះថៃប្រើអាវុធទំនើបសម្រាប់យុទ្ធជនយើងធ្វើបាបប្រជាពលរដ្ឋខ្មែរយើងគ្មាននរណាមិនខឹងនោះទេទាំងខ្ញុំទាំងគេគឺខំក្តៅក្រហាយណាពេលដែលឃើញបរទេសសម្រាប់ប្រជាពលរដ្ឋខ្មែរយើងសម្រាប់យុទ្ធជនយើងគួរឲ្យអណោចអធមប៉ុន្តែបងប្អូនងាកមើលទៅរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនវិញតើរដ្ឋាភិបាលក្រុមគ្រួសារហ៊ុននោះពេលដែលអនុវត្តធ្វើសង្គ្រាមតទល់នឹងថៃទីធ្វើម៉េចគឺរដ្ឋាភិបាលក្រុមគ្រួសារហ៊ុននឹងឯងជាអ្នករុញឲ្យយុទ្ធជនទៅស្លាប់ដោយខ្លួនឯងពីព្រោះអីខ្ញុំបញ្ជាក់ខាងដើមហើយបង្កើតបុព្វហេតុសង្គ្រាមពីកំហឹងរបស់បុគ្គលហើយរុញឲ្យយុទ្ធជនទៅស្លាប់យុទ្ធជនបែបណាដែលត្រូវទៅស្លាប់គឺយុទ្ធជនកូនអ្នកក្រយុទ្ធជននៅតាមភូមិស្រុកដែលជាកូនអ្នកក្រវេទនាមែនទែនពីព្រោះតែពួកគាត់មានទឹកចិត្តនិងស្មារតីស្នេហាជាតិស្រឡាញ់ទឹកដីជាតិមិនចាំបាច់គេហៅទេគ្រាន់តែឃើញថៃឈ្លានពានក៏នាំគ្នាកាន់អាវុធទោះបីជាអាវុធនោះមិនមានគ្រាប់ច្រើនក៏ទៅដែរទៅការពារទឹកដីព្រំដែនរបស់ខ្លួនទៅការពារទឹកដីប្រទេសកម្ពុជាហើយរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនឲ្យដឹងថាទឹកចិត្តរបស់យុទ្ធជនខ្មែរយើងស្រឡាញ់ទឹកដីជាតិអញ្ចឹងចេះតែប្រមូលទៅចេះតែបញ្យុះថែមឲ្យយុទ្ធជនក្រីក្រកាន់អាវុធទៅប្រឈមនឹងអាវុធថៃដ៏ទំនើបហើយស្លាប់ទៅរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនមិនយកចិត្តទុកដាក់ទៅទៀតប៉ុន្តែបងប្អូនមើលឲ្យច្បាស់នៅពេលដែលមានសង្គ្រាមពួកកងទ័ពអង្គរៈដែលបំពាក់ដោយអាវុធទំនើបហឺហារបស់ក្រុមគ្រួសារហ៊ុនអត់មានចេញធ្វើសង្គ្រាមទេពួកនឹងនៅពេលដែលត្រូវបង្ក្រាបប្រជាពលរដ្ឋខ្មែរចេញព្រមព្រៀងទោះបីជាបង្ក្រាបនៅទីក្រុងទោះបីជាបង្ក្រាបនៅទីជនបទទោះបីជាបង្ក្រាបនៅវាលព្រៃភ្នំឯណាក៏ដោយបង្ក្រាបទៅប្លន់ដីធ្លីប្រជាពលរដ្ឋគឺឃើញវត្តមានរបស់ពួកហ្នឹងប៉ុន្តែនៅពេលដែលមានសង្គ្រាមការពារជាតិមែនទែនគឺរុញឲ្យយុទ្ធជននៃគ្រួសារក្រីក្រទៅស្លាប់នេះបងប្អូនពិចារណាទៅមើលតើក្រុមគ្រួសារហ៊ុនរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនពិតជាការពារទឹកដីនៃប្រទេសកម្ពុជាទេអត់ទេពេលដែលយើងខឹងថៃខ្ញុំបញ្ជាក់ឲ្យអត់ខុសទេយើងខឹងថៃពីព្រោះថៃឈ្លានពានប៉ុន្តែហេតុអ្វីយើងភ្លេចខ្លួនថារដ្ឋាភិបាលក្រុមគ្រួសារហ៊ុនអត់បានអនុវត្តធ្វើសង្គ្រាមដើម្បីការពារជាតិពិតប្រាកដទេរុញយុទ្ធជនក្រីក្រឲ្យទៅស្លាប់មិនបានប្រើប្រាស់ទីហ៊ានដែលពួកគេបំរុងយ៉ាងទំនើបជាពិសេសកងអង្គរៈនោះទៅធ្វើសង្គ្រាមឡើយហើយនិយាយអំពីការបំពាក់អាវុធវិញបងប្អូនមើលពេលមានសង្គ្រាមយុទ្ធជនក្រីក្រទាំងនោះគេបំពាក់អាវុធឲ្យត្រឹមត្រូវទេអត់ទេបងប្អូនឃើញគ្រប់គ្នាហើយខ្ញុំមិនចាំបាច់និយាយទេស្បែកជើងផ្ទាត់អត់មានអាវុធដែលមានលក្ខណៈជាអ្នកធ្វើសង្គ្រាមតទល់នឹងបរទេសឈ្លានពានអត់ទំនើបនោះទេអត់មានទេហើយអាវុធដ៏ទំនើបដែលក្រុមគ្រួសារហ៊ុនមាននោះនៅឯណានៅទួលក្រសាំង
ដូច្នេះបងប្អូនពិចារណាមែនទេណាត្រង់ចំណុចហ្នឹងឯងតើរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនណាបំផ្ទុះសង្គ្រាមដើម្បីការពារទឹកដីជាតិទេអត់ទេបំផ្ទុះសង្គ្រាមដើម្បីនាំយុទ្ធជនខ្មែរក្រីក្រឲ្យទៅស្លាប់បងប្អូនមើលមួយទៀតកុំថាឡើយអាវុធកុំថាឡើយសម្ភារៈសឹកសូម្បីតែស្បៀងក៏មិនគ្រប់ផងស្បៀងយ៉ាប់យឺនមែនទេបងប្អូនណាបើគេធ្វើសង្គ្រាមការពារជាតិណាគេមិនទុកឲ្យយុទ្ធជនអត់ស្បៀងយ៉ាប់យឺនអញ្ចឹងទេគេមិនធ្វើអញ្ចឹងទេហើយយុទ្ធជនប្រមាណ10000នាក់នោះអត់មានស្បៀងវាទៅជាពេលដែលមានសង្គ្រាមប្រជាពលរដ្ឋខ្មែរទាំងនៅក្រៅប្រទេសទាំងនៅក្នុងប្រទេសងាប់គ្នារៃហើយរៃលុយផងរៃស្បៀងផងបញ្ជូនទៅឲ្យយុទ្ធជនជួមុខតែរដ្ឋាភិបាលក្រុមគ្រួសារហ៊ុននោះខ្ទប់ទៅទៀតណាខ្ទប់មិនឲ្យយកទៅចែកយុទ្ធជនជួមុខដោយផ្ទាល់ទេពេលខ្លះឲ្យចូលតាមច្រកមូលនិធិរបស់ពួកគេហើយឥឡូវនេះបងប្អូនឃើញរឿងនៅតាមមូលនិធិរបស់ពួកគេបានជួយអីដល់យុទ្ធជនជួមុខទេអត់ទេឃើញគេរៃម្នាក់